ឥឡូវយើងកំពុងតែរៀបកំសម្រាប់ដាក់លេងយប់ហ្នឹងអញ្ចឹងយប់មិញយើងយើងលេងម្ដងហើយបាយក្អមហើយយប់មិញគឺក្អមតិចមែនតើបាយសឹងតែមិនធន់ឥឡូវយប់នេះយើងលេងបាយក្អមទៀតហើយនឹងមានទាំងបាសទៀតតែបាសអត់ទាន់មកដល់ឥឡូវយប់មិញបាសមកយប់ហើយហើយបាយក្អមឥឡូវយើងរៀបចំថ្ងៃហ្នឹងមកយប់ទៀតឥឡូវមានក្អមច្រើនក្អម15អញ្ចឹងយប់មិញមនុស្សច្រើនក្អមហើយបាសឥឡូវបាសអត់ទាន់មកដល់ទេយើងមើលក្អមទៅយើងពោរៀបក្អមដើម្បីឲ្យបងៗគាត់មកលេងយប់ណាឡើយយើងមើលទៅឃើញហើយក្អមមានច្រើនណាស់ក្អមពីរបន្លាស់ហើយមុនទីតាឲ្យទីឡោទីឡោមុនណាស់អាយនៅណាទីនៅបបនេះនៅបបអឺហ្នឹងចាំអីចាំឲ្យគេមកយកចាយប់មិញគឺមានទាំងបាសមានទាំងក្អមមានមនុស្សមកលេងច្រើនឥឡូវគឺយើងយប់ហ្នឹងយើងដាក់ទៀតអញ្ចឹងថ្ងៃហ្នឹងមានទាំងបាសដែរតែបាសអត់ទាន់មកដល់ឥឡូវយើងមើលហើយទៅក្នុងដែលយើងលេងហ្នឹងក្អមមានច្រើនណាក្អមឯងយើងសម្រាប់សិនយប់មិញមានទាំងស្រីប្រុសអីមកលេងច្រើនតែរកក្អមមកបាយអត់ទាន់ហើយឥឡូវថ្ងៃហ្នឹងច្រើន15អញ្ចឹងថ្ងៃហ្នឹងគេសុំអីទេពីអង្គឯងហ្នឹងហើយមិនអីទេតែមកយកទៅបានបាទហ្នឹងហើយចង់លើកឫស្សីលុបមកទៅបានណាទៅទៀតហើយថៃឥឡូវយើងឃើញហើយអត់ដែរស្គាល់ទេរឿងអីមិនស្គាល់បាត់ភ្នែកយប់មិញមនុស្សមកកកលរឿងនៅមេសាងកបខាងកើតខាងជើងចំផុចបែរជាផ្លូវអោពូកន្លែងយើងទៅបាត់ចំផុចឥឡូវមានបើមកលេងសប្បាយណាមិនបាក់ពុំមានបាក់ក៏មានអាមេត្រីក៏មានយើងវាយលេងវាយក្អមមានអីមានលុយច្រើនតៃមានលុយច្រើនតៃអាចេះលោតទេតៃយោមកចាំហើយឥឡូវអេប្រឹងលេងមែនចង់ហើយនេះអូចង់កុំលេងចង់ហើយចង់លេងមកយ៉ាងអាចអើយឥឡូវយើងឲ្យមើលសិនហើយយប់ហ្នឹងអត់មានប្របាថាឥឡូវកណាសុំវាយក្អមផអីដដើមគ្នាដូចយប់មិញទេយប់មិញមកពីយើងអត់បានត្រៀមអីត្រឹមត្រូវឥឡូវយើងមានខ្សែនេះមានខ្សែមានការខ្សែការពារប្រឡោះនេះកុំឲ្យមានវាយក្អមទៅធ្លាក់ត្រូវក្មេងអីអត់ទេថ្ងៃហ្នឹងគឺយើងមានរៀបអីត្រឹមត្រូវហើយបាសក៏មានដែរបាសអញ្ចឹងបាសឥឡូវអត់ទាន់មកដល់ទេជួលហើយបាសប្រេចំការយប់មិញបាសអូបាសបឹងទួងយប់មិញក៏បាសបឹងទួងថ្ងៃហ្នឹងក៏បាសបឹងទួងទៀតអើយឥឡូវក្អមមើលរកមើលសិន1 2 3 4 2 4 5 6 7 8 9 10 11 12 13 3 10ក្អមហើយនៅសល់ទៀតបើសិនជាវាយអត់ដាក់ក្អមឲ្យវាយទៀតហើយមិញវាយហើយមានតែក្អមវាយហើយព្រែកលុយថែមទៀតអូដល់ហើយ
ត្រេកលុយខ្មៃខ្មៃរ៉េត្រៃណៃអត់មកលក់នៅវត្តទេថ្ងៃហ្នឹងអត់មកលក់នៅវត្តទេមួយអឺមានតែណាលុំជោគតោះដែរជោគតោះអឺចាំជួយយកតោះអូមកដល់ងាយអាំងទីឆៃណាមានវិណាមីលោកអូខេអូខេបងទិញបាទវាចង់អីនេះទិញចូលវាបងនេះទៀតទិញពីរពុកមកឡងឡងឲ្យចង់អីនេះទៀតទៅបងនេះតោះសនុំទៅទិញពីរពុកណាឡងចង់អីនេះទៀតទៅបងឥឡូវយើងរៀបចំហើយហើយតាមគុណឡាយឲ្យមើលសិនប្រហែលជាយប់នឹងមិនបានលេងហើយមនុស្សច្រើនសង្គមតែច្រើនដូចយើងមិញនេះចង់ឲ្យទៀតណានេះមិញនេះឲ្យមានខ្សែមានបន្លោះអីត្រឹមត្រូវការពារឲ្យបាយវាយក្អមធ្លាក់លើគ្នាហើយបាសបាសអត់ទាន់មកដល់ទេបាសយប់មិញបាសមកយប់អីបាសមកយប់32,000មកមកមកលេងបណ្ដាបណ្ដាកូនក្មេងនេះកន្លែងនេះលូតពងកន្លែងនេះមានពងហើយយប់តិចទៀតមានបាសនៅកន្លែងនោះនោះមានក្រែហ្នឹងបាសនៅកន្លែងហ្នឹងហើយមានអ្នកលក់ច្រើននេះឃើញទេអីគេមកអីហ្នឹងនេះគេត្រាំនេះមកមើលលេងៗសិនទៅគាត់តែមើលក៏ដឹងសុបាយដែរមិនលេងយកដៃមែនហ៎យកដៃហីនោះបើយកដៃទៅលើនេះដឹងហើយឃើញទេខ្ញុំមិនមែនអត់ភ្នែកណាបងឃើញហើយយើងមើលមួយនេះមានខ្សែមានអីត្រឹមត្រូវមើលឲ្យហើយលោមើលមិនឃើញអូយមើលរកកន្លែងគួយអូអឺអានេះឃើញទឹកផងអានេះឃើញទឹកផងផងវ៉ាវឃើញនឹងក្អមនេះដែរចាមើលបាសមកអីឥឡូវឲ្យមើលបាសសិនបាសមកអីបាសមកអីតោះតោះឥឡូវយើងមើលបាសមើលបាសមើលបាសបាសមកហើយឥឡូវយើងមើលសិនណាមើលអីមានអ្នកមើលមួយទៀតមិនដឹងទេខំ
ត់មួយអត់ទេអ្នកមើលនេះប៉ះមកហើយអីប៉ះ5គ្រាប់ឯងមិន5គ្រាប់ហើយប៉ះមកហើយប៥មកហើយឥឡូវយើងមើលទៅនេះនេះនេះប៉ះមកហើយអេខាងនេះចូលមកខាងនេះមកប៉ះមកហើយប៉ះមកហើយអូដាក់លើព្រែហើយអត់ទេខាងនេះខាងនេះវិញដាក់ខាងនេះនេះក៏ដាក់ខាងនេះមកនេះដាក់ខាងនេះមកពួកអីក្អមយើងបាយខាងនេះដាក់ខាងនេះមកហើយភ្លើងវាមាននេះភ្លើងអានេះហើយនេះដាក់លើព្រែបាយមុខម្នេះវិញដាក់បាយមុខម្នេះមកក៏បងតូក៏មកខាងនេះមកឥឡូវឃើញហើយមានបាសមានអីមកហើយឃើញអ្នកមើលកុំភ្លេចមករំផងថ្ងៃហ្នឹងអីបាសនៅណាក៏ហ៎បាសនៅណាបាសនៅបឹងទួងឥឡូវបាសមកហើយអូអីនេះអ្នកផ្ដួយផ្ដើមកំណត់រៃលុយឯគុណម៉េងស្គាល់ហើយយើងស្គាល់ហើយហើយយើងកាមេរ៉ាមកនេះនេះនេះឃើញចាញ់កុំឲ្យស្គាល់នេះគុណម៉េងរៃលុយដាក់បាសមើលមុខឲ្យហើយឆ្នាំក្រោយទៀតរៃលុយទៀតហើយមិនងាយទេខ្លាចកាមេរ៉ាណាចាប់កាមេរ៉ាខ្លាចឥឡូវយើងបែរទៅមើលក្រោយឥឡូវបាសមកហើយអីឲ្យបាសនេះមិនក្រត់ញោមក្រត់ខ្លាចខ្លាចបាសយកបានបាសបាសខ្លៃបានយកបានខ្លៃបានមកយកបានបានតែ7យកកើតបាទណាខ្លៃបានយកប្រមាណថាយកនិយាយចំទៅថាយក3ហ្នឹងគេយកខ្លៃទៅស្គាល់ខ្លៃហើយសមិញគេយកប្រមាណសមិញសមិញច្រើនក្របដែរវាសមិញគេទៅច្រើនក្របច្រើនក្របក៏លឿនលឿនហ្នឹងទេចាំតែក្របក្របអត់លឺផងបងឯងឥឡូវយើងនិយាយມັນសំខាន់ក្របទេសំខាន់ជ័យរឿងតម្លៃយើងយកប្រមាណឥឡូវគាត់បច្ច័យថ្មរៃពីណេនណេនទេមិនរៃពីវាសាទេអានេះរៃពីលោកសត្វនេះដាក់ឲ្យរមលោកសត្វទាំងពីរថ្ងៃនឹងគ្មានប្រសាទណានេះទេបាក់ណា14ក្របមែនតែបាក់ត្ងោតដែលចាក់មកសមអញ្ចឹងហ្នឹងអាថ្មມັນសំខាន់រឿងក្របទេព្រោះអញ្ចឹងហើយថាបាក់តាមហ្នឹងបាក់សមអញ្ចឹងក្របក៏វាអត់ដែរ8តែក្របទេហើយនៅក្បែរតែខាងណាហ្នឹងហើយវាចង់សមអញគេចង់គេយករោងគាត់ហើយគេអត់យកបាក់គាត់ទេគេសុខចិត្តយកបាក់ខាងណាវិញបាក់គាត់មួយសុខចិត្តសងបាក់គាត់ហ្នឹងហើយឥឡូវឲ្យគេរៀបសិនឲ្យគេរៀបបាសសិនឲ្យគេរៀបបាសសិនឥឡូវយើងមើលនេះនេះក្អមដែលយើងឲ្យវាយយប់ហ្នឹងហើយនឹងនេះបាសមានអីមានស្រាប់ហើយហើយអ្នកមើលហ្នឹងសង្កឹមថានឹងបានមកលេងវាយក្អមយប់ហ្នឹងហើយពេលខ្លះមកឲ្យយើងអត់បានវាយក្អមលេងអ្នកខ្លះចំណែនថាអីមិនឲ្យវាយក្អមបានស្រីយើងកើក្អមវាតិចក្អមតិចហើយមនុស្សច្រើនចង់វាយក្អមច្រើនអើយអត់ដល់នេះដល់កន្លែងខ្លះរួយជឿដល់ហើយអាហានៅតដាក់លុយឯងនៅក្នុងក្អមវាយបានតអ្នកវាយបានបាត់នេះនៅវត្តណាដែរប្រាប់ថាវត្តភ្នៀតនៅខាងមេសាបានចូលផ្ទះអត់ហើយមិនទិញដល់2ចឹងឲ្យទិញ2000មិនទិញដល់2ចឹង2000 10000 10000 10000អើមិនចូលផ្ទះ10000ហ្មងវ៉ាវហើយដាក់អំពូលមិនកើតបើ10000ចឹងថ្លៃមែនបងទិញដាក់អំពូលហើយម៉ែមកចូលផ្ទះថ្លៃមែន10000ចាឡបងអឺខាងតើណានេះ
មិនចូលកតោះថ្លៃទេណា1000ទិញមកដាក់អំពូលហីអឺដល់ហើយទៅដាក់ទីគេមកក្រាមមកទីនៅខាងមេសាំងនេះអាយ៉ាចង់ slow ទៀតអាយ៉ាបាឲ្យមើលបាហើយអេនេះក្អមទៅមកយ៉ាទៅយកគូអំពូលមកអំពូលគេកាត់ហ្នឹងកាត់ហ្នឹងកាត់មកនោះនៅណាអូគេដាក់នៅណាហេហើយចង់ទៅយកគូអំពូលហ្នឹងអំពូលមកតែគូវាបានមកយកខ្សែគូអំពូលហ្នឹងអំពូលមករុំចុកឲ្យវាមូចូលគ្នាហើយមកយកមកដាក់កន្លែងនេះទេរមកខ្វះអីពូលថ្មីមានតើហើយនឹងគូវាមួយទៀតអីមិនបានអត់មានអត់អត់មិនចង់មិនបានទៅអត់ដល់មកដល់ឆ្ងាយពេកមែនអឺនៅដល់ណាអត់មានមកលេងស្រុកអីចឹងបាននៅថ្នាក់ពេញមិនមែនមកដល់យប់មិញយប់មិញឡាយដែរតែឡាយទៅមើលអត់ឃើញតែសាអំពូលល្ងិតចឹងយប់ហ្នឹងយើងដាក់អំពូលហ្នឹងណែខ្សែភ្លើងនឹងអើខ្សែរុំកំឲ្យកូនក្មេងយប់មិញវាយភ្លាកវាយអំពូលវាយក្អមបែកធ្លាក់អំសៅធ្លាក់លុយមកកូនក្មេងរត់ឈូចូលទៅដើមលុយគ្នាអញ្ចឹងបើគេវាយក្អមមកដល់ពេលវាធ្លាក់មកផ្លែត្រូវក្បាលគ្នាអញ្ចឹងយើងដាក់ខ្សែដាក់ខ្សែបាទកាលណាចុចទៅ1300ណាសិចសិចបោះអាមួយហ្នឹងអាឡូចាខ្ញុំនៅខេត្តណាហ្នឹងអីគេណាត្បូងឃ្មុំនេះត្បូងឃ្មុំអូនៅឆ្ងាយមែនអីគេអីគេអីគេអូនៅឆ្ងាយហ្នឹងនៅត្បូងឃ្មុំនោះមកមិនដល់ឆ្ងាយម៉េះបើមកដល់នេះមកលេងមកដាក់គ្នាមកឡាននោះអីថៃអីគេនៅមេសាងអីថៃអីបើថៃយើងអាឡើយយើងឃើញហើយនេះនេះនេះអូយ my god ត្រូលលេងនេះនេះត្រូលមកយនេះកាត់មកកាត់កតុយវាតិចកាត់កាត់កតុយកាត់កតុយវាកាត់ចឹងគាត់កាត់កតុយឯងអត់កាត់ខ្សែភ្លើងឯងកាត់តែកតុយវាវាចេញបានហើយមិនកាត់ខ្សែភ្លើងក្នុងឯងករៈភិតនឹមហើយជុកហេហើយមិនដឹងណាលើនឹងចឹងចូលមកកុយមកបាត់ហើយកុយតែមិនអត់មិនអត់ចាបានបងកសាចាហឺអីគេអាយ៉ាច្រឡំហើយចូលចាបាទចាអីគេអត់ធានអត់លូណានៅនៅនៅចាទៅទៅខ្ញុំទៅអត់ទៅអត់ដូរឯអាស្រះបានដូរពេញអត់ដាក់3យប់ក៏មិនអត់ទៅធ្វើអាអីគេអឺអាសនំ7ចាំតែទៀតឲ្យចាក់បាត់សង់ទីម៉ងលេងមកឡានបាត់ក្នុងដបងផ្ទៃឆ្នាំគុកសិនណាហ្នឹងដាក់20ឆ្នាំគុកសិនណាអេអត់កាត់ចឹងនេះអត់កាត់អានឹងចឹងកាត់កតុយនេះសិនណានេះឲ្យលោកយកទៅក្បាត់ហើយឥឡូវបញ្ចូលកាស៊ីថែមួយចឹងបងអេដាក់3យកអីកាស៊ីថែដាក់ស៊ីមស្មាតអត់ទេនេះនេះទេតើ
អីណាលើសាប់លោកឯងណាយកសាប់មកនេះតែប៉ុណ្ណឹងមិនដោះចេញទៅមិនចូលកាត់ខ្នាតមកជុលខ្ទាស់នេះថ្លៃណា1,000អឺខ្ញុំត្រូវការអរេអរេតែញ៉ាំមកខ្ទាស់ខ្លួនខ្ញុំជុលនេះចៃលោកម៉ៃទៅផ្ទះមែនទៅផ្ទះក៏ដើរលេងនោះដើរលេងម្រោមដើរជុំវិញពិភពលោកអីវ៉ាយដាក់3យកមើលដែរវត្តស៊ីឯងដាក់3យកមែនដាក់3យកមែនវាខ្ជិលនេះវត្តស៊ីមិនចេះវិញអើបាសអើបរុសស្អាតអើយអ្នកណាខ្លាចគេធ្វើអើខ្លាចគេថារបែចុះបាន2លាច់ប្រហែលអត់ដាក់មិនបងប្រកាសតាំងពីយប់បងថាបងដាក់អីតើមិនថាដាក់ពីអាស្ទីវម្លាយមិនហ៊ានចូលផងអាស្ទីវចាចេញពីណាមកហើយដាក់នឹងវត្តនឹងមានលេងអីខ្លះមានលេងក្អមលេងអីអត់ទេមានលេងលូតៃលូតអីឡើងសោខ្លាញ់អត់ទេមកឲ្យលូតៃតាមលូតឡើងសោខ្លាញ់ទៅអីខ្លះមកដាក់អើចុះអាទូរស័ព្ទនេះអានេះធ្វើអីគេវិញនឹងសាប់មកធ្វើអីកាត ID កាត ID មកអានឹងដាក់ ID ចូលសាប់នេះអានេះធ្វើអីហ៎អានេះចូលសាប់ហ៎អានេះធ្វើអីគេសាប់នេះសាប់នឹងយកធ្វើអីនេះសាប់មិនចូលលេខកូនមែនចូលកាតហ៎ហើយឥឡូវដាក់ ID ឲ្យគេមួយសិននេះមានតើយ៉ាមានលបាយលេងអីគេលបាយអីខ្លះហ្នឹងអឺលើដាក់ ID មួយសិនដាក់ ID ID អូខេទៅហ៎អរេឡាយអានឹងឡាយឃើញនឹងអត់តាជន់នៅក្នុងនោះសេតាវ៉ាវវៀតណាមពូកំពូកំប៉ះដល់ខ្សែក្នុងប៉ះតសបកក្រៅបានហើយអត់ស្គាល់អត់ស្គាល់ផងអត់ស្គាល់លេខគេនេះគេទូដាណាគេក្រោយគេស្អាតមកយើងនឹងកុំខ្លាចគេຕົកផ្លូវចំដល់បងអូនេះធ្វើមុនសិនអានេះធ្វើយឺតធ្វើលឿននេះធ្វើលឿនធ្វើលឿននឹងធ្វើលឿននឹងស្គាល់ម៉ៃដល់ប្រហែលលឿននេះខាងយើងគេមានតោមហ្នឹងគេណាអាចຕົកឲ្យសុំចុញចុះអាចទៅលឿនដល់ប្រហែលសុំចុញវ៉ាវមកលេងអត់នេះអូខបណា No sorry ខុសបងផងឈរលេងអានបណាមានតើសុខចិត្តលេខ1មានតើអូដល់បីខ្លះបដូរភាសាមានលេខ2ញោមអើយបងជឿដៃកូនកាពេជឿអាត្មាទៅប្រូប្រូហើយញោមប្រូជឿអាត្មាណែណែដៃកូនអ្នកកូនឯងឈ្មោះដៃកូនសុទ្ធមែនមែនដល់ថាពីលោកហើយទៅវល់អស់លេងចូលកាត់អីណាហេយកស្រាយអេចិត្តធ្លុបតុកអីយ៉ាយ៉ាដៃទៀតចេះថ្ងៃបាត់យប់ហ្នឹងបាទលំបងលុយទៅយប់ហ្នឹងហើយលុយទៅយប់មើលមកអត់មកលេងអត់នេះមកលេងអត់ចំណាំងសុបាយនៅមានវាយក្អមវាយអីអូយចូលការកានេះយកទៅឯកានទីថាយកមិនតោដាក់ចដាឡើងចងសិនទៅហេឡូដាក់ចដាឡើងចងចងពេលប៉ោងឋាននេះឥឡូវបាយពេលប៉ោងអស់ហើយនេះបាយទៅម្ដងបងប្រុសក្នុងឆ្លាក់គឺវាយបាយហ្នឹង
អីណាការលឿនមើល5000វាវល់ចុះពេលពូលរបស់5000ហើយចុះទៅបាយចង់បែបអស់បានហើយតាមទូយកបែបអស់លេងនឹងពេងទៅទាំងមកចាំបាច់ទៅយកណាទៀតដល់ពុកគីហ៊ុនបងសុខចិត្តលេខ2ដល់ពេកដល់ពេកអាយឌីរបស់អាយឌីការមិនគិតណាមិនដឹងតែខ្ញុំប្រាប់ Facebook វិស្វកម្មចាំមិនតែទៅចុះកម្មមកចឹងឥឡូវអត់អត់សឹងអត់ចេះនេះទៅណាទៅដាក់វិបូបំដាក់វិបូបនេះចាំចងថែមពេលប៉ោង2ទៀតទៅមកចាំរបស់កាដាក់នេះហើយទៅសូននេះឥឡូវបញ្ចូលលុយមួយសិនកូន1 89 26 87 09 10គុត95 33ជំជ្រុំនេះឥឡូវបានជោគជ័យអូឥឡូវនៅមួយទៀតអូម៉ៃតាមមកទៀតបាយអង្គមលបងពេកណាស់លោកអាស្រាលឡើងណែមេកត់បងមេកត់ខ្លួនឯងលោកញោមមេកត់ខ្លួនឯងនេះបាទលោកញោមអាមែនបងអីអាមែនមិនខ្ញុំឥឡូវយើងនេះនេះមើលទៅមានក្អមមានអីលេងទេនេះចាឃើញទេនេះចាដោលុយអើដោលុយចុះអាចុះអាចាបងធ្វើទស្សនកិច្ចមួយសិនមានកន្លែងតែនេះបាសបាសគេបាសបាសមកហើយបាសមកហើយណាយើចុះណាចង់ពីហើយយប់នឹងមានបាសយប់នឹងហើយស្អែកអត់មានទេបញ្ចប់ត្រឹមនឹងហើយណាជីវងក៏ឯងឡើងចាំទុកពេកដល់លោកណាខ្សោយសោយឡើងតោងកំពុងតែរៀបកំពុងតែឡើងចងចងពេលប៉ោងខែមឥឡូវវាចងតាំងពីថ្ងៃបែកអស់ខ្លះហើយណ៎បាទចូលណាហេអត់កំណើតការងារហាហើយយើងចុះដាំពីដុំនឹងទៀតអស់ហើយយើងរីរាល់ចាំមើលតោះតោះអើយមិនណាប្រមាណណាអាយុប្រដានេះសបាក់ស្អាតជាងអីនៅវត្តណាលោកអូនបងវត្តនៅខាងមេសាងវត្តភ្នែកតើបងនៅខាងមេសាងហើយដល់ចុះណាវិញមានលេងបាយខ្លាណាស់មកឯងមកអត់ទេខាងភូមិភ្នែកទេមកស្គាល់អត់ទេបងនៅខាងណាវិញចាំមើលកន្លែងកន្លែងដើរមើលមើលកន្លែងដើរនៅក្រោយអូណ៎ណ៎អាណ៎ណ៎ណ៎កន្លែងឡើងហើយឡើងហើយดีเออๆๆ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 
ណែនែនមិនបានស្គាល់ចឹងហើយបងឯងនៅខាងណាដែរបានស្គាល់ចូលទៅមកម៉ែវាអាចតមណាយអេចាជេជេចូលឡាយណាឡាយបងអត់ស្គាល់បងនៅខាងណាបងមិនអត់ស្គាល់ពងតែដាក់ ID ដាក់ ID ទីសតនេះមាន ID ហីលេខសាវ៉ែនតាវ៉ែនអីណាសំរុំដែរហ្នឹងអេអត់មានហៅស្អីទេ Bex អត់ចេញว่าอินเทอร์เน็ตนี่ได้เยอะแน่ผมก็ได้ ID ឥឡូវតិចទៀតយើងតអំពូល1អីណាគេនឹងប្រាប់ឲ្យកំអោយកាត់ចឹងអត់យល់មែនដល់កអីហ្នឹងអីគេអីយ៉ាងម៉េចទៀតណាទៀតនេះអាយយដាក់ចូលអីលោកបញ្ញាផងដាក់ផងបញ្ចូល ID នេះលើដល់ផុតទីលោកដល់លឿនអើបញ្ចូល ID អត់តន់ចូលឡងកាកាខ្នែលើ ID កា ID ពុកម៉ាក់ដាក់មកបើ ID កណាកណាប្រាប់ទៅដាក់ទូរស័ព្ទពីណាចូលណាបាស4គ្រប់ងើហើយមាន300,000ដែរលឺណាអត់ដឹងអត់លឺជាងងាកមិញគាត់ថាចេះថាចាំមើលចាំមើលឥឡូវសាកឲ្យចាក់ឥឡូវទៅទៀតដាក់គាត់ចាក់ឡើសំឌីម៉ងស្ដាប់លើសំពើនាងថយចង់ Hello Hello ចាក់បងអត់ស្គាល់ទេចាក់បងនៅខេត្តកណ្ដាល Hello ចាំមើលចាំមើលអីមកចាំបាត់ទេអរទេអីជាងឡាយជាងទៅឡាយតែបិទគឺមិនសុបាយទេភ័យបងភ្នែនមែនភ័យបងភ្នែនបងបងណាណូជុំរបងតិចមើលណូណូអូយទូគេលើថាមុខពីរនឹងមួយណាស់អឺបាត់ម្លេះតិចគេបាសតិចម្លេះអត់ដឹងទេបាសយុមិញច្រើនគ្រប់តែគេនឹងវាអត់ដឹងបាសមកមកប៉ុណ្ណាគេថាបាសលឺគេថាគេថាបាសបាសតិចមែនតែគេលោវាមានតែបាសគេស្រីជីបអើបាសខ្លាំងមកទៅប្រហែលជាវាខ្លាំងហើយបានគេយកមកតែ4គ្រាប់6ហ៎6ហ៎6គ្រាប់មែនទេ6គ្រាប់5គ្រាប់មែន1គ្រាប់6គ្រាប់អូខេអឺដល់បងកំពុងតែតអំពូលធ្វើគ្រឿងអេឡិចត្រូនិកអេឡិចត្រូនិកអីតដាក់កន្លែងវាយក្អមវាល្ងអូវាយក្អមសោះបានមកដល់ទីនេះហើយមានឆាលហើយមានថោកតាក្តាមមុខលើអីអត់ទៅហើយ
ញីបានទូរស័ព្ទឲ្យស្លូតអើយលោកប្អូនបានបាទលោកហើយកណាពីលោកលើក្បាលឯងយកបាទខ្ញុំដល់ទូជួបបាសច្រើនមែនច្រើនគ្របមែនយកប៉ែតប៉ាងទៅនោះមែនលោកពី10គ្របច្រើនមែនអើជើងកាពីងដាប់ក្របលឺអត់លឺខ្លាំងអត់ដូចទូសាប់អឺហើយឡើងលឿនតិចនេះដោះពេជ្របោអឺឡើងឡើងដោះពេជ្របោចាត់លើកើអេកុំឡើងតាមមុខនោះដាក់បាសច្រើនក្របមេគេដាក់តែគេណាស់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 ណាលបណាលបច្រើនពេកមើលមើលបដាចូលបាយមើលគូបាទចូលបដាមើលដាក់ឲ្យឌីងកាត្រូវ250000នឹងគេយកលុយតែ250000នឹងអត់ទេ30 30បាទនេះ300000 32000 30គូតយកមិញ32បាទខ្ញុំមិនក៏ដាក់ត្រូវចឹងហ៎អត់ត្រូវចង្កាមមកវិបាយខុសហើយទៅទៅនេះដាក់ខ្សោយតោមពូលឲ្យភ្លឺយកនឹងនេះនេះរាងស្នាប់ដៃទេតើសេចក្ដីស្នាប់ដៃតើស្នាប់តោមពូលចឹងហ៎យើងអត់មានតនឹងខ្សែភ្លើងអីទេយកមកចូលទៅខ្ទាស់ទៅដោតខ្សែភ្លើងមកហើយឆក់ងាប់លឿនទៀតហើយវាឆក់ងាប់លឿនដើរយូរហើយដើរហើយដើរអ៊ីនធឺណិតយូរដល់ស៊ីថែលអី097អីថ្មីហ្នឹងកាលណាថាមិនដឹងហ្នឹងចុះមានសត្វថ្មីប៉ុណ្ណាអីសត្វមិនដឹងដែរមករោតតែមកដែរវិញមកដាល់ហើយចាំចងខាងយើងអ៊ីនធឺណិតដើរយឺតស្អាតមកហើយឃើញដល់ទៅដាក់ចឹងហ្នឹងចឹងបងត្រែងឲ្យអានឡាយមើលគេឡាយណាឈិញខ្សែវៀនអើយបាទអត់ទេឥឡូវខ្សែវៀនលោកបែរដល់នេះឡាយក៏រូតមកឡាយគេរូតបាទរូតដល់រូតឯងចាំចូលគួចាំចូលខែពីអូមានតាគុំតែមកឡងវិញមកទិញទៅដៃទេអាអូខេអូខេអូខេបានចង់មកលោកពូលោកពូមើលចាក់ហាមមើលកើតទៅចុងលីចុងណាមួយទៅបើហើយមិនដូចមីណាលឺអត់លឹកទៅប៉ុណ្ណោះចាក់សាពីក្រោយអីជេអីទៅនេះសំនៀងសាមដែរតា iPhone ឲ្យទៅត្រឹមចិត្តតែស្អាតណាស់25000ដែរទីណាស់ថោកមែនបាសថោកបាស10000គ្រាប់ហ្នឹងថោក25000តោះថ្លៃរាប់បាន240000នេះតោះថ្លៃអត់ហើយតោះថ្លៃចុះមកអូនត្រូវគ្នាតោះថ្លៃថែមឲ្យបើនេះសេរ៉ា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 បងចុះយ៉ាបាយនេះមិនថែបងបាយនេះអូមកយ៉ាប្រកោមួយមើលសំដោនពូលមួយមើលទៅហើយដល់យឺតទៅតោពូលមួយនេះបន្ថែមមកបាយចុះបន្តពូលមួយតោពូលដល់យឺតថាដាំពូលគេបាយបាយចង់ដាក់ឲ្យតិចតែបាយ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 បា
ុយយ៉ាអ្នកប្រើទូរស័ព្ទបន្តិចហើយបាយកាមេរ៉ានេះបាទមែនព្រឹងមកប្រាប់មែនព្រឹងលើដល់មែនដល់មកទៅយកបើដល់មែនតាថ្ងៃថ្ងៃឯងតែដល់2 4 5មួយហ្នឹងហើយដល់ឡាយទៅហ្នឹងហើយដាក់ឯងស្លាក់ស្មាតើឆៅហើយរើបការនៅដាក់ ID មិនកាត់មកដល់ឯងទៅណែនោះណែដល់ឯងទៅតាមតាមបាយបាត់ទៅយកតែមួយណែដល់ពុំអីកូនកំពូលកំពូលឲ្យបងនងកាប់កាត់ផ្លៃទៅជិះបងនងបងកាត់តិចទៀតអត់កាត់ទេបងនងបែងណាហើយទៀបឥឡូវអានេះទៀបជឿមុនទៀតយកកណាហក់ដល់នេះស្រណងជួចជ្រងសានជ្រឹងនេះមកបងកន្សែងកំមើកំមើឯកប៉ាត់ផងបងមើលឯកប៉ាត់ពីក្រោមឡើងក្រោមឡើងពីក្រាស់ពីក្រោមឡើងមួយមើលកាមេរ៉ាហេកុំជិះដាក់កាមេរ៉ាចាំពេកអាឥឡូវវត្តភ្នែកគេលេងសៀក50កាំគឺកាន់ចំណើទល់មេឃបាទហេហេបោះបើសិនបងប្អូនអត់ឃើញជួយឡាយសៀកឲ្យមួយតែកោយកនេះអស់ទៅបាក់តមួយទៅវិញទៅលេងសៅឯងកាន់នៅសល់ខ្លួនម៉ោងឃើញហ៎កាន់ទីមើលអូលេងតឆៅមកណាមើលកាន់ទៅតឆៅវាបិទបិទប្រែតនេះបានតាមក្រោមជឿនវិស្ទើពេជ្រអូយគុំជីវ៉ាន់មកលឿនមែនអាចដឹងតែអត់ព្រឺបាត់ហើយថៃវាវាធ្វើយើងដាក់ដាក់នោះទេអត់ដឹងអត់ព្រឺហើយដល់ថាអីតិចតិចពីណាវៃមើលវៃអស់វៃវៃគូរកអស់ពីណាទិញចូលខ្ទមមួយមើលតើអ្នកចូលមកណាព្រោះយកទៅតែខាងមកឡូនគឺណាតើអ្នកទិញចូលតោះឲ្យមួយវិញបលេងចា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 មិនភ័យទេប៉ុន្តែគាត់ថាដាក់ដាក់ទូលោកហ្មងញ៉ាំសៅឯងលោកបើដាក់ដល់ដាក់ខាងតែមកពេញដល់បាទធំធំហើយមិនទៅទិញមកដល់ទីនៅលោកតែពោតពោកន្លែងអត់ទៅភេសັດយូរហើយមកដល់ដល់អស់ផងអាផងឯងក៏ពូនយ៉ាងមកសាយនៅនឹងទៅអស់មកដល់ប៉ុណ្ណឹងហើយមិនតែដល់នេះទៅខ្លាំងមិនទេតែប៉ុណ្ណឹងមិនគេធ្វើលឿនបើយើងវាយឆ្ងាយអាចាំងអ្នកមកណាចងហើយយោយហេគេចងអស់នេះអស់មិនមានលុយទេអូចោតចោតទេវើយពេញចុះតោះមួយទៀតហ៎គេគេមានភ្លើងតើភ្លើងដិតតែបាត់ដាច់បាត់ដាច់អូមានពេលប៉ោងទីចងកន្លងនឹងតើមិនចងតើអីចងម៉ែយ៉ាងមកយកលេងអស់ដល់ហ្នឹងឯងខ្ញុំងាកវិញទៅវិញចងម៉េចម៉េចមេប្រាំ Wi-Fi ទេយកជាប់បាត់អូបាទវាឡា
ោះទាស់ទួនមកហើយម្ដងវាយក្អមកាត់មកតែទៀតសុខឡើយវាយណាស់មែនទេไข่ไข่แม่เว้ยไข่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 អីណាអឺមែនទេអឺស្មាត់សេដាច់អីវ៉ាវអើយបែរកាមេរ៉ាមកអង្គុយ live វិញមិញលោកមកចាយកទៅសាប់ណែវាដើរប្រាប់មកពីអ៊ីនធឺណិតអូយ my god មិនហើយមិនហើយមិនហើយស្ងាត់មែនអាហ្វែជួយចង់ទេទៅហ្មងឯងចូលលេងហ្មងរំទៀតមែនហ្នឹងហើយរំទៀតរំទៀតដោយសារយុមិញយើងប្រកាសប្រាប់គេថាយើងរំទៀតឥឡូវរំអឺមានញោមណាបាញ់ PUBG អត់លោកនេះលោកសាគ្រប់ចៃមើលមើលថៃបានចឹងមើលគេនេះខមមិនអេគីស៊ីដេកខាមគេមិនស៊ីគេនឹងអានថាមិនខាមអត់យល់អត់យល់ស៊ីដេកខាមគេមិនឡើងដាក់កោមហាអីគេហាយលោកហាយលោកឯងដាក់ឲ្យនេះចូលអត់មិនហាយលោកហាយលោកបាទយកគាត់អត់ចេះនិយាយទេមើលទៅមិនហាយលោកចឹងអញ្ចឹងចឹងគេមើលមែនចឹងចឹងណូលើផ្នែកយកក្របផ្នែកប៉ុណ្ណាចឹងនិយាយថាឲ្យតែចេញចឹងគេខំមិនឬក៏គេមើលគេចុះឲ្យគេចេញវិញហ្នឹងអូខេអត់ដើរទេឡើង5មកយូរចូលអត់ដើរអត់ដើរមក7នាក់ហើយបាទញោមអីគេញោមវាសនាសេឆានីឆានីឆានីញោមសេស្រួលយើសេនឹងបានន័យថាម៉េចបិញបាសកសេឆានីញោមសេថាម៉េចញោមមិនដាក់ ID ចូលអត់មិញអត់មិនដាក់ដាក់ទេមានលុយអត់ស្មានទេទុំចូលលុយថោកមែនស្មានអត់ដែរមេដៃនេះយកវិញហ៎ហើយជិះវាអត់តដំណើរការស៊ីមស្មាតហ្នឹងវាអត់ចេះរស់នៅវាអត់ស្គាល់ទូរស័ព្ទហ្នឹងទីតាមលំបីកាមេរ៉ាពីក្រោយហ្នឹងទៀនវាលំបីកាមេរ៉ាទូរស័ព្ទគេថាលំបីកាមេរ៉ាហ្នឹងខ្លាំងណាស់មកកណាត់ហេកំប៉ះពកគេ
អើមកដើមផាប់ជីបានសបាយនឹងកុចកុចអងងដល់ផាប់ជីគ្នាហ្នឹងផាប់ជីដាក់ផាប់ជីដាក់ផាប់ជីយ៉ាស់ហ្នឹងមែនអូយលោកកុចមាញ់ខ្លាំងម៉ាមកទៅសំឡងទូញជីចាស់អឺមកយ៉ាទូញហ្នឹងឡងតែកោតវាមួយសំឡងរំលែងជីមើអាហ្នឹងខ្ញុំលេងអាហាយហាយអើយហ្នឹងខ្ញុំលេងផាប់ជីនឹងហើយចូលមកលោកក៏លេងផប់ជីដែរលោកលេងទាំងអស់ហ្នឹងអេអេសេសហៅឡូអេអេអេអាយ៉ាគាត់សុំចូលដែរនេះហើយគាត់ចូលមួយទៅអីណាទេមិញនេះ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 ចូលលេងតែមានបាយគុនតែមែនតែហ្នឹងហើយតែគេនេះអោបអោបអោបផែនអ៊ីនធឺណិតដល់យឺតដល់ខអាមិនឆេនឹងមិនហើយមានមិន5យូរតែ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 ខ្វែងចង់គេយើងគង់តែដូចគេខ្វែងចង់ខ្វែងចង់មើលគេមកប្រម៉ូតអីចេះដល់ពាក់វ៉ែនតាអីណាទៀតអឺហីមកក្រោលអមែនតែងឹតហ្មងណាទៅសាប់បងឡុងអញហ្នឹងអើវាមកសាប់បងឡុងគេប្រាប់ហ្នឹងពូទូតពូទូតមកនេះដែរ Hello Michael មកវិញតោត្រៃអូលោកអូសោយ៉ាងនេះស្នាយើងមុខលុយអូលុយទៅពេញវិញយកលុយទៅពេញអីណាជិះសំនឹងដាក់ស៊ីងស្មាត់ដើរអ៊ីនធឺណិតចឹងជិះវាមិនតាន់ដើរទំនងញុកចូលទៅទៅអស់ដូចគណៈតែគណៈញុកចូលទៅអស់ពួកគណោគណៈជិះញុកម៉ែមកកាផ្លែកាផ្លែដូចកាផ្លែឡានហ្នឹងអូមានមនុស្សមកលេង3 4នាក់ហើយមកកំដរកំដរលេងហើយបាសមិនយាយបាសហើយនៅបាសហើយអាចចាក់សង់ពីម៉ង់ស្ដាប់មើលចាក់ដំឡង់ស្ដាប់មើលបើបើបងប្អូនទៅបងប្អូនមកមិញដុំអង្គណាមិញម៉ែលេងទៅទៅអាចឆ្ងាយធ្វើដើរបានបាទជិងមានតែហើយជិងក្តែបើក៏ដាប់តែឲ្យគូលឹងអត់មែនវៃបាទឆ្លប់ឡាយទៅឡាយវិថៃវិញមានដំណឹងអើនេះភ្លឺថ្ងៃនេះគឺជាថ្ងៃដែលបង្ហាញនៅពិធីបុណ្យប្រពៃណីជាតិសោចអីហ្នឹងហាមានអីគូសោចមែនមានអីគូសោចជ័យមកលោកលោកឡើយមើលលោកគេតែបងចេញសាច់ផ្លូវទៀតមើលលេងថាទៅផ្សក់គេកុំតែបានមើលឡើយហ្នឹងនេះខ្ញុំអូអត់ទេណាំ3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 ណាំ1អីមិន
ញាក់មុខញាក់មុខអីហ្នឹងស្លែកវាយូរគេនេះស្លែកវាយូរលាក់បែតតពីអ្នកបែតមកធ្វើឲ្យឡាយយូរលើស្លែកវាយូរមិនឡាំវាយូរគេដូចគេស្រីស្អាតគេឡាយឡាំវាយូរឯនេះមុខអក្រក់អក្រក់ឡាយស្លែកវាយូរថែមកណាអឺម៉ាស៊ីនគេបិឆេះហើយឥឡូវទីទៀតយើងបិទឡាយហើយអឺសាក់បាក់សាក់សលេងចាក់បាក់សាក់សលេងបាក់ទៅព្រោះអីបាក់វាតិចណាទីទៀតយើងសាក់សលេងបាក់ហើយយើងសាក់សលេងបាក់ទាំងអស់គ្នាទីទៀតយើងសាក់សលេងបាក់តែតិចពីដើរក៏ភ័យនេះតាមតិចដែរមានទោះស្គរទឹកដីទេនិយាយមកចឹងមកមកវាគ្នាស្លាប់ណាក៏មានទោះស្គរទឹកដីគ្នាដើរមិនកើតដល់អ៊ីគេយកប្លាប៉េប៉េពេលស្គរទឹកដីដើរអ៊ីក៏ដើរដែរដាក់ដាក់ខ្វល់ទៅដាក់ដាក់ហើយនេះនឹងហើយដាក់ដាក់អាខំមិញមិញលីដាក់អាខំមិញទៀតដើរតិចតិចអេអាយ៉ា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 លឺទេនេះងាយដែរដែរលឺនេះព្រោះមើលមិនបានយើងយកគ្រាប់ពួយការបាច់កេះហេះយើងយកមកកំពុងតែសាបាទីទៀតឆ្នាំនេះ3ដុល្លារពីម៉ោងអត់បងខានគេអឺនេះគឺជាទូសាបាទបាទគេចុចគេចុចនេះនេះនេះអរិយ៉ាលោកតាតាតាអូលីតាលឿនអូយខ្ញុំទៅមើលទៅមើលខ្ញុំណាចង់ក្រុមរងបែករោពាក់វែនតាបែករហូតណូគេសួរលោកឯងនៅពាក់វ៉ាន់តាស្ទីលទៀតអឺមកបាក់គេគេសាក់បាក់ហើយលឺបោះគេមែនលឺហើយបាក់អត់លឺទេបាក់ណាក៏លឺដែរបាក់លឺលឺមែនលឺបោះគេតាគេសាក់បាក់ឥឡូវលឺបោះគេនេះវិញខ្ញុំអាចដាក់បោះស្វីតតិចមើលវ៉ាវ៉ាវអត់មែនអីបោះជាប់មួជាប់ដាច់ក្រាស់ជីគាត់ថាខ្លាចជាទីដាល់ទេឥឡូវតោះយើងទៅមើលបាសទាំងអស់គ្នាបាសប្រហែលអានឹងដោតចូលទូរស័ព្ទកើតអីខ្ញុំកើតហ្នឹងហើយអាម៉ាសាក់ទូរស័ព្ទតិចមើលតែកុំព្យូទ័រកណាវាលុកលុយហ៎ហើយវាសាក់សុំវាសាក់
គេសាក់ប៉ះបន្លាយអើយបន្លាយអើយបន្លាយអើយ